អញ្ចឹងដល់ដំណាក់កាលមួយនេះខ្ញុំប្រាប់ពីរបៀបនៃការចាក់សម្រាមអញ្ចឹងការចាក់សម្រាមយើងអាចរកថង់សម្រាមឲ្យហើយមកឥឡូវនេះគឺជាកន្លែងដែលយើងចុចវាមកវាចាក់សម្រាមហើយអញ្ចឹងជាមួយខ្ញុំចុចមើល OK អញ្ចឹងចុចតែនេះគឺវាចាក់សម្រាមហើយហើយបើសិនអ្នកនរគ្នាត្រូវការឆែកជាមួយនឹង filter សម្រាប់ filter យើងអាចមើលកន្លែង unlock នេះបានកន្លែងនេះយើងចុចមកហើយយើងដកចេញ OK ដកចេញវិញនេះមកអានេះម៉ាស៊ីនទទេស្អាតអីណែយើងមើលនេះម្ដងអង្គើអង្គើវាបន្តិចវាដកចេញ OK ដកចេញមកអានេះយើងអាចយកវាទៅលាងសម្អាតមួយទឹកមួយបានទាំងអស់អានេះអត់អីទេលាងហើយហាវាស្ងួតទៅចំដាក់ផ្គុំចូលម៉ាស៊ីនវិញអញ្ចឹងយើងដកជាមួយនឹង filter អានេះគឺជា filter របស់វា OK អានេះគឺជា filter របស់វា filter របស់វានេះគឺយើងអាចលាងទឹកបានទេគ្រាន់តែដោះវាចូលមកផ្លុំខ្យល់ឬក៏គោះដីចេញបានហើយហើយយើងដាក់ចូលវិញអញ្ចឹងណាហាមលាងទឹកអានេះហាមលាងទឹកដល់ពេលអានេះប៉ុងវាអាប៉ុងនេះគឺតបជាមួយនឹងធូលីដីកុំឲ្យចូលក្នុងម៉ាស៊ីនអញ្ចឹងអានេះយើងអាចយកទៅគោះវាបានចំពោះអានេះទាំងមូលណាតម្រងនេះទាំងមូលគឺយើងអាចយកវាទៅលាងទឹកបានលាងទឹកលាងអីអស់ដីមកហើយស្ងួតដាក់ចូលផ្គុំវិញអញ្ចឹងទៅជាមួយនឹងការផ្គុំអ្នកគ្នាមើលបានណាវារៀងរាយអញ្ចឹងណាអញ្ចឹងទៅជាមួយនឹងការផ្គុំអត់បាក់ទេទី1យើងផ្គុំអានេះចូលសិនយកនេះមកទីដាក់ម៉ាស៊ីននេះចូលអញ្ចឹងម៉ាស៊ីននេះចូលគឺយើងដាក់នឹងយើងមើលកន្លែងនេះកន្លែងញ៉ាំវានេះឃើញអត់ឃើញញ៉ាំនេះអត់ដាក់ចូលត្រូវវាមកពេលនេះ OK ហើយហើយបន្តមកទៀតយើងដាក់ជាមួយនឹងប៉ុងអានេះប៉ុងខ្យល់របស់វាណាប៉ុងទប់ធូលីដីដាក់ចូលមុនគេមក OK បន្តមកទៀតជាមួយនឹង filter filter នេះគឺយើងដាក់អាទៅអាខាងនេះមុនអាផ្ទៃសសនេះមុនយើងសកត់បន្តិចមករួចរាល់ហើយយើងយកមកផ្គុំជាមួយនឹងក្បាលម៉ាស៊ីនបែបនេះចឹងទៅជាមួយនឹងការផ្គុំគឺយើងត្រូវមើលជាមួយនឹងកន្លែង unlock តែនេះដាក់នេះមកលើនេះនេះដាក់ចឹងមកណាឃើញទេយើងរុញវាឃើញអត់រុញវាតែរុញវាមកឲ្យខ្លាំងបន្តិចមកឲ្យវាចូលកលើនេះរួចរាល់នេះខាងក្រោមនេះក៏អញ្ចឹងដែរនិយាយទៅតែប៉ុណ្្នឹងទេចឹងបើសិនជាមកតគ្នាមានចង្អុលទៅជាមួយនឹងការប្រើប្រាស់ផ្សេងផ្សេងៗអាច comment នៅខាងក្រោមនេះបានកុំភ្លេចចុច like, share, comment និង subscribe ដើម្បីទទួលបានជាមួយនឹងវីដេអូថ្មីៗជួបគ្នានៅវីដេអូក្រោយ Bye.